ីនអាយយកលឿទៅ50ទៅមិនតន់ឆ្អិនល្អទេកុំតអាចឆៃប្រយ័ត្នចុកអុយជុកពូអុយខ្លោចជើងផងពីនអាយកាត់អីសំឡាញ់ពីនត្រាំតិចតៅគ្នាយកអាយទៅពេទ្យណាជាភ័យស្លន់ស្លោម្លេះពីនណត់ពូម៉ាខ្ញុំកាត់អីទេគ្នាក្រាន់តែចង់សាក់ចិត្តឯងទេពីនឯងលេងសើចសាក់ចិត្តគ្នារបៀបនេះមែនទេស៊ីងអីចាំឲ្យចង់ជួបទៅវិញចំៃថាគាត់រកផ្លើតឃើញតែឥឡូវគ្នាទៅយកចំៃសិនណាអើតាតាអត់មានស៊ីលីអស់ហើយណាឯងអញលុយលេសីចោលយើងហីតែមិនដឹងទេអូប្រមមានកាយដែរអ្នកនាងមានតែញ៉ាំអត់មានខ្ញុំនៅយកអានេះខ្ញុំល្អអ្នកកុំចេះចាពូនោះធ្វើអីនោះពូនឹងឃើញប្រមបានណាទឹកសុទ្ធល្អទៅយកមកទៅវិញយកផងវិញអីយកផងខ្ញុំអីបងទៅខ្ញុំវិញយកផងខ្ញុំវិញនេះតាំងប៉ៅម្នាក់មកដល់ហ្នឹងអ
ណ្ណឹងឯងស៊ីងអីខ្ញុំមិនដឹងទេពីនទេដឹងទេអូយកុំបកកាយគ្នាអ្នកគ្នាញ៉ាំទៅ